តោះអ្នកជិតិគ្រប់សម្រាប់ព័ត៌មាននៅពេលនេះគឺបែបពណ៌ទំនឹងតារាកំ plaign និងជាតារាសម្ដែងដ៏ល្បីរបស់អាមេរិកគឺលោក피តដេវីតសនត្រូវបានបញ្ជាក់ថានឹងក្លាយជាអ្នកសិល្បៈបន្ទាប់ដែលនឹងធ្វើដំណើរកំសាន្តនៅលើលំហអវកាសនៅសព្ទាក្រោយនេះតាមរយៈក្រុមហ៊ុន Blue Origin របស់គុំពូលមហាសេដ្ឋីជីបមេស៊ូស តារាកម្ព ্লাই ងនឹងជាតារាសម្ដែងល្បីឈ្មោះរបស់អាមេរិកគឺលោក Phid Davidston ត្រូវបានបញ្ជាក់ថានឹងក្លាយជាអ្នកសិល្បៈបន្ទាប់ដែលនឹងធ្វើដំណើរកម្សាន្តទៅលំហអាកាសនៅសัปดาห์ក្រោយនេះតាមរយៈក្រុមហ៊ុន Lu Origine របស់កម្ពូលមហាសិទ្ធិ Gibizzus នេះតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី15ខែមីនាឆ្នាំ2022។ តារាប្រុស Phit Davidson ដែលមានវ័យ28ឆ្នាំដែលត្រូវបានកេស្គាល់ថាជាមុតប្រុសរបស់តារាទ្រទួលល្បី Kim Gadashin ត្រូវបានក្រុមហ៊ុន Blue Origin ប្រកាសឲ្យដឹងនៅថ្ងៃច័ន្ទសប្តាហ៍នេះថាលោកគឺជាភ្នាក់ងារពិសេសដែលនឹងរួមដំណើរកំចានលើលំហអាកាសជាមួយអ្នកដំណើរ4នាក់ផ្សេងទៀតសម្រាប់ការហោះហើរបែបកំចាននៅទីអវកាសលើកទី4របស់ក្រុមហ៊ុនចាប់តាំងពីរដូវកដៅមុន ភ្លាមៗក្រោយការជួលដំណែងរបស់ក្រុមហ៊ុនលូអរិជីនកេះខញថាលោកភីដេវីតសនមិនតន់មានមតិយោបល់អ្វីនោះឡើយដែលលោកត្របានគេជ្រើសរើសក្នុងចំណោមមនុស្សជាច្រើនទៀតតែបើថាលោកត្របានរីកាមើកថាបាននឹងកំពុងតែពិភាក្សាជាមួយក្រុមហ៊ុនលូអរិជីនកាលពីដើមខែនេះ ប្រេសិនបាតាមគម្រងដំណើរកម្សាន្តទៅកាន់ទីអវកាសលើកនេះគឺគ្រោងធ្វើឡើងនៅថ្ងៃទី23ខែមីនាតាមរយៈយានយន្តរបស់ក្រុមហ៊ុន Blue Origin ដែលបានបញ្ចុះនៅភ ieck ខាងលិចនៃរដ្ឋតិចសា